ជំរាបសួរពុកម៉ែបងប្អូនអឺបែបងប្អូនតែងកាត់ chat សួរខ្ញុំ comment សួរខ្ញុំថាអមមកវាយលក់ត្រនេះមានគ្រឿងបន្លាស់លក់អត់បងប្អូនខ្ញុំមានគ្រឿងបន្លាស់គាត់តែបំភ័យបងប្អូនបងប្អូនណាតែគាត់ទិញត្រពីខ្ញុំទៅនៅក្នុងការធានាមិនភ័យបងប្អូនខ្ញុំទៅដោះដូរឲ្យដល់កន្លែងហើយអត់អស់លុយទេតែបងប្អូនផុតការធានាឲ្យបងប្អូនអាចមកមានគ្រឿងមកទិញគ្រឿងបន្លាស់ពីខ្ញុំបានបងប្អូននេះនេះកន្លែងខ្ញុំនេះនេះបងប្អូនផ្លត់នេះក៏មកធ្វើនេះដែរបងប្អូនឥឡូវនេះបងប្អូនគ្រឿងបន្លាស់កាត់ហើយនេះនេះតាំងពីខ្សែតាំងពីអានេះអានេះមកសគួរខ្សែនេះបងមានប៊ីច្រើនបងប្អូនច្រើននេះនេះត្រនកាត់យកមកធ្វើនេះដែរបងប្អូននេះនេះគឺបន្លោខ្ញុំមានច្រើនបងបងប្អូនមកមើលអាចមកមើលបានបងប្អូននេះនេះមានតាំងពីអឺតើតើវើម៉ូទ័រស្លាបអានេះម៉ូទ័រស្លាបក៏មានអានេះម៉ូទ័រម៉ូទ័រក៏បងប្អូនមិនថ្មីក៏មានបងប្អូនអានេះអឺគឺថ្មិញអានេះរ៉ាដាអានេះអីក៏មានដែរបងប្អូននេះច្រើនបងប្អូននេះអានេះមានម៉ូទ័រមានថ្មីបងប្អូនណាចង់បានថ្មីមានថ្មីអានេះក៏មានបងប្អូននេះអានេះតម្រងនេះថ្មីថ្មីនេះខ្សែអូញញ៉ាច្រើនបងប្អូននេះនេះបាទនេះថតមានដែរនេះនេះខ្សែធុងខ្សែអីអីក៏មានដែរបងប្អូននេះមានច្រើនណាស់បងប្អូនមិនភ័យគេតែមិនភ័យគេខូចអត់មានគ្រឿងបន្លាស់បងប្អូនបន្លាស់ច្រើននេះបងមកកាដូទៀតនេះនេះខ្សែជីអានេះជីបងប្អូននេះជីនេះជីអានេះអឺ EPC អានេះមានថ្មីមកទឹកដូចគ្នា RTK បងប្អូនមើលបានបងគ្រឿងមកខ្ញុំមានច្រើនអញ្ចឹងបងប្អូនណាដែលគាត់ទិញត្រនមកខ្ញុំទៅមិនភ័យគេថាអត់មានគ្រឿងបន្លាស់ផ្លាស់ប្ដូរអត់ភ័យបងប្អូនគឺខ្ញុំមានបងប្អូនទេមកឲ្យខ្ញុំទៅដួលដល់កន្លែងក៏បានឬក៏បងប្អូនអាចមកដួលដល់កន្លែងក៏បានអរគុណច្រើនខ្ញុំភ្លេចពី like ពិសេសបងអរគុណច្រើន bye bye.